ตอมาได้หกสบายจอยปรำให้ขี้เตี้ยปนังบ่านี่เบอร์ทายยังมีปัจจัยกันได้ทอโดยเรื่องฉันนะบ้านขี้เตี้ยประมาณเดียดมาดอกสังเวียนหายบ่าลูกซึ่งญาติจิตมิตรีลูกญาติกระดาษกัสกระไดนักน้องกูนี่ดมเรือตลกซึ่งสารในเป็นกระบาดสมจุดสมัสเพียบบังกุลกระห้องในสิริข้าวปอกระห้องเมียนจอมปอสอก็มีอายุมาภัยปรำปีชนะเมียนกมพูมวยไม้จุดซับมีตุ่มเงินหกสบายกิโลกรัมปรำรอยรอบลางสังเวียนจำนวน8สัปปรมใบดองขนมยาสักคุณขมายชเนียจัดสัปปรมบุญดองจันปรมใบดองสมามดองขนมลูกกวาดประดูกุบกุบสันหลับบานจำนวนบับปรมปีดองประกุดจงกรอยคือยกชเนียกีฬาเกาะอังเอิดในขนมตักตีปีโมกปีคลับตัวปีเสชัดโยงเล็กปรมบุญร้อยดำมวยสระกำนัดในภูมิกลางอารีคุ้มพนมโตสระกดองในขายกำปองสื้อบังฮัตในลูกฮังเซินลูกสัญญาทรงสวากุ้มเนปประดัลมุกตันจงกุ้งทมอเชียร์สำเนียงมังโกลคิวเข้าพอคิวมีจอมปอสอมีอายุ3สบายชนะกำปูใหม่ๆ7สปรัมมีจำนวน6สบายกิโลกรัมปรัมร้อยเด็กเหนียดรอบประกวดประดาลไทยจำนวน151ดองชเนียร์159ดองจ่ายสายสับดองสมาร์ไปดองน้องประดูกูประกวดบอกก็ได้สำหรับบานจำนวน52ดองประกวดจงกราวชเนียร์กีฬาก็ดุนสมพอในขนมตักจงกรอยในขนมกำทีสมรภูมิเนี่ยประโยชน์สราบิลิโอโมปีคลับซาซีประพายิมสรกำนัดแคทระน้องประดิจินาจะไทยบังฮัตในโลกปุ้งสักกันชัยยาภูมิลูกสังญาทรงสวากุ้มคลาจ่าไดรฮะเซิงอาทิตย์ซาซีประจิมคู่สายกระบอกที่ใบตักตีมวยน่ะชิ้นชุดดอกตักตีมวยกัดได้โลกญาณสังสารជាសំនៀងកោក្រហមសេងអាទិត្យអង្គលខៀវរបស់ជាសំនៀងបីជើងបាទតែមើលតែតែសាឡបងអាយ៉ាមួយចូលមកជង្គង់របស់សេងអាទិត្យប៉ុន្តែត្រឡប់មកវិញដោយជង្គង់បាទបដោយខាងលើគឺអត់បានទេកាលក៏សេងអាទិត្យនេះគឺលឿនកាយមែនតើជាសំនៀងចូលចូលបាទរុកកាយបាទអ្នកអត់ទេបាទបាទចូលមកជង្គង់របស់កាលក៏ជាសំនៀងពីរជង្គង់របស់ជាសំនៀងប៉ុន្តែត្រឡប់មកវិញមិនខុសរបស់សេងអាទិត្យដែរបាទកាយខ្លីខ្លីអូមែនតើនេះចាប់ជង្គង់បានចាប់ជើងបានឡើងមកជង្គង់របស់ជាសំនៀងអញ្ចឹងនាងឡើងបានពីរជង្គង់បាទប៉ុន្តែសៀងអាទិត្យចាំបួកឡើងវិញត្រឡប់មកវិញសៀងជាសំនៀងបន្តជាសំនៀងកាលក៏កម្មជាបង្គោលក្រហមនេះអាសៀងអាទិត្យកាលក៏ព្រះរាជាចាក់ថៃបង្គោលខៀវបាទកាយកាយនោះអីចាស់ចូលមិញកាលាក៏ជាសំនៀងក៏អធិស្ស្រ័យហីវាយចាំទៅនិយាយអស់ហ្មងវាយចាំប្រដាប់ការពីណាបងប្អូនប្រុសភាក់ឆ្វេងរបស់ជាសំនៀងមួយនៅលើសេអាទិត្យជង្គង់ឆ្វេងបោះរបស់សេអាទិត្យល្អណាស់ចាក់ជង្គង់ឆ្វេងជង្គង់ឆ្វេងមួយទៀតចូលចូលប្រដាប់ចូលប្រដាប់ការពីដដដែលតែសេអាទិត្យគាត់ហើយសេអាទិត្យគាត់ប្រកែកថាអត់បានចាក់ចំប្រដាប់ការពីនោះទេបាទនេះជាលើកទី2ចាក់មួយចំពោះបាទមួយបាទយើងមើលបាំងបាំងអាញាកដាលបាទចាំមើលមានជ្រុងណាមួយទៀតកាមេរ៉ារបស់យើងបាញ់មិញបាំងអាញាកដាលបាទបាទយូយូចង់ភ័យឲ្យជាសំនៀងបាទមើលគាត់គាត់ព្រាំងព្រាំងចង់ភ័យកន្លែងដែរដែរអូយជាសំនៀងជុំជុំជាសំនៀងសៀងអាទិត្យក៏ចង់ភ័យនឹងបានជុំដែរកន្លែងឡើងជុំទៅខុសលក្ខណៈកម្មការប្រកួតណាកដាលមកគាត់អត់ត្រូវបាទទីងបងជុំបានជាសំនៀងជាសំនៀងក្រោម20តំបន់ការពារនៅគ្នាកាយស្នាមរបស់កីឡាករសេអាទិត្យបាទម៉ៃជិញវិញបោះជុំឆ្វេងជុំស្នាមរបស់សេអាទិត្យស្នាមរបស់សំនៀងជុំឆ្វេងតើកីឡាករបាទឥឡូវចប់ទឹកទី1បាទសាវអ្នកប្រយុទ្ធសាវីលីអូសាវកីឡាករខ្មែរយើងគឺមានការតាំងចិត្តខ្ពស់អញ្ចឹងកីឡាករបរទេសក៏ដូចគ្នាអញ្ចឹងដែរបាទបាទតែលក្ខណៈណាធ្ងន់ធ្ងរមួយមួយបាត់មាត់ឆឹងហ្នឹងនឹងធ្វើមិនខ្ចីតែបាននៅទៅបានគាត់ទៅរហូតអត់ប្រមបងចង់ឈ្នះហើយស្រួលស្រួលទេបោះឆ្វេងមួយទៀតលើផ្លូវបោះជង្គង់ឆ្វេងមកសេះអាទិត្យជង្គង់តាមហេតុនេះឆ្វេងស្ដាំជង្គង់តាមបោះនាងណាកាច់ជង្គង់តាមមួយទៀតចាក់ចូលស្លាប់ល្អណាឆ្វេងថែមមួយទៀតឆ្វេងមកសេះអាទិត្យអើយអើយបាក់កែងផ្លៃរបស់សេះអាទិត្យបាទលុបមកជង្គង់ឡៃឡៃនៅសៀវភៅនេះគេចាប់ឯចាប់ពួងបាទតែពេលដែលវែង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 គឺជាសំនៀងវាយចូលបានច្រើនជង្គង់កម្មកម្មកលាញ់ជង្គង់អ្នកទាំងពីរនេះជង្គង់ឆ្វេងរបស់ជាសំនៀងជង្គង់ឆ្វេងរបស់ជាសំនៀងជង្គង់ទួនជង្គង់កម្មវិញណែជង្គង់កម្មរបស់លឿនជង្គង់ហ្មងបាទអេវាបែរលឿនជង្គង់ទៅហ្មងបាទដោគ្នាអើយជង្គង់សងជង្គង់ណាឈឺជាងជាសំនៀងក៏ដាក់សៀងអាទិត្យក៏ដាក់បាទអូអូ
ដើមម៉ាស៊ីនមែនទេណាបាត់ដៃស្ដាំរបស់កីឡាករជាសំនៀងចូលជង្គង់ឆ្វេងស្ដាំរបស់ជាសំនៀងឆ្វេងមែនតែសៀងអាទិត្យគេដូចជាបដៅឲ្យកីឡាករជាសំនៀងឡើងជង្គង់បានច្រើនណាណានេះស៊ីសងគឺឡាគឺលើការណាណាឡើងបានឈឺជើងតែហ្នឹងទៅហើយព្រោះមានទៅមានមកអើយស្ដាំមួយទៀតមែនតែក៏ព្រមប្រាក់ដូចគ្នាហើយយូយូចង់ច្រឡំថាកីឡាករសៀងអាទិត្យពពកក៏ហើយថាចាំងជំនីរបស់សៀងអាទិត្យនេះឡាក៏ហត់មកហើយលេខបាទអត់លេខណៃបើរុញចាញ់ចាំដាប់ការពារទៀតអីយ៉ាចាំជាលើកទី3ហើយ3ដងចាំដាប់ការពារបាទសុំម្ដងទៀតម្បាញ់មិញឡើងមកកន្លែងដូចផុតហើយដូចត្រូវទៀតមែនបាទឆ្វេងបាទតាមប៉ាត់ត្រូវ2ដងបាទត្រូវបដាប់ការពារនេះ2ដងយើងមើលឃើញបាទរូបភាពយឺតយឺតបោះតាមកែតាមកែដូចគ្នាជាសំនៀងចាប់ដើមខៅលក្ខជាអីបៃតាផោះឯងបៃតាផោះឯងបោះជង្គង់ឆ្វេងតាមមួយទៀតឆ្វេងថែមមួយទៀតតាមទៅឈូសឆ្វេងទៅនេះខ្លាចតែគេឡើងជង្គង់មកខ្លាចតែត្រូវបាទបោះជង្គង់ឆ្វេងទៀតចាប់ទឹកទឹកទី2សាប ចឹងឯងអត់មិនអីទេឥឡូវអាចតការប្រកួតទៀតបានហើយក៏ធ្វើឲ្យទស្សនិកជននៅទីនេះបាទរីករាយជាមួយនឹងការសម្រេចចិត្តរបស់ជាសំនៀងតការប្រកួតដោយមិនសុកចិត្តឈ្នះដោយលក្ខណៈកម្មការគេថាក៏ដូចគ្នាចឹងដែរបាទហូកម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូឯងកែងស្ដាមរបស់ជាសំនៀងដូចជង្គង់នេះអាយ៉ាមិនហើយត្រូវទៀតត្រូវទៀតអាបោះឆ្វេងចាប់ជើងបានជង្គង់ស្ដាមរបស់ជាសំនៀងវិញជង្គង់ឆ្វេងរៀងបារម្ភជង្គង់ឆ្វេងផែនដាំជង្គង់ស្ដាមផែនមួយទៀតរបស់អាទិត្យជង្គង់ឆ្វេងមួយទៀតឆ្វេងរបស់សំនៀងវិញអេឡង់ហ្នឹងអេឡង់ចេញជង្គង់ហ្មងបាទគួរបើកស្លាបកដាងស្លាបបានជង្គង់ចេញជង្គង់ឆ្វេងរបស់សំនៀងឆ្វេងរបស់សំនៀងឆ្វេងរបស់អាទិត្យឆ្វេងរបស់សំនៀងកាយស្ដាមរបស់សំនៀងជង្គង់ឆ្វេងរបស់សំនៀងចាប់ជើងបានអស់កម្លាំងអាក្រក់ណាអីយ៉ាចាប់បែងរឿងធម្មតាទេនោះអើយចាក់ជើងក្រោមកែងស្ដាមរបស់សំនៀងជង្គង់ឆ្វេងមកទៀតខៅឆ្វេងមកក្នុងទុកទៀតជង្គង់ឆ្វេងរបស់អាទិត្យទៀតជង្គង់ស្ដាមមើលទៅជង្គង់អាទិត្យដូចក្បាលក្បាលតែម្ដុំហ្នឹងមែនគៀនហ្នឹងចូលបោកដូកែងជង្គង់ឆ្វេងមកសំនៀងជង្គង់ស្ដាមមកសំនៀងស្ដាមមកសំនៀងផែមបាទវត្តប្រាថ្នាអីយ៉ាអូចាំល្អមែនដែរកែងដូកែងនេះតំទៀតហើយអូយនេះយើងមើលសាដាំត្រូវមែនបាទអេបាទគាត់ដូចបាទអញ្ចឹងរងចាំទស្សនានៅទឹកទី3ជាបន្តទៀតបាទសាប៊ូអ្នកប្រយុទ្ធសាប៊ីលីអូអូសៀងអាទិត្យនេះរៀងខ្លីជាងហើយយើងគាត់ឡើងទៅជាសំនៀងគាត់ខ្ពស់ជាងនេះមើលយើងមើលសាដាឡើងវិញមកនេះលើអត់ទេខាងនេះអត់ទេតាជង្គង់មួយទៀតជង្គង់គាត់នៅក្បែរក្បាលតែម្ដងក្បាលមកវាយក្បាលក្បាលមកជាសំនៀងគាត់រៀងបរំបរំដែរនោះគុកសាច់រត់ទី3ទឹកទី4រត់ផងបាទឈានចូលដល់ទឹក4ហើយជាសំនៀងមិញសេអាទិត្យកាត់បន្ទុកណាបាទកាត់បន្ទុកបន្ទុកជាការប្រមៀនកំហើយបន្ទុកនៅ2ដងហើយបាទបាទកាត់ទុកសៀងអាទិត្យ2ដងហើយបាទចាញ់នឹងកាត់បន្ទុកហ្នឹងហើយមិនទៅព្យាយាមចូលបោះឆ្វេងហេតាមមើលទៅបើពីទៅពេញទៀតណាបោះជង្គង់ឆ្វេងមកងៀងចាប់ជើងអាទិត្យបានលោកសឹងសរិទ្ធមួយបែកតែចាំមួយវិញចាំមួយវិញអូមិនមិញគាត់ចាប់លើកជើងអូមើលឡើងវិញចាញ់បាទគាត់ជើងក្រោមរបស់គាត់ជាសំនៀងយកទំនៀងកែងមួយកែងខ្លៃរបស់ជើងមានសង្គមតាមទៀតបាទជង្គង់បាទមួយដៃខុយរបស់សៀងអាទិត្យអាយ៉ាកែងឆ្វេងចូលចំថ្ងាសរបស់គឹមសៀងអាទិត្យពីសំណាក់កីឡាករជាសំនៀងសារទៅលើជាសំនៀងគាត់បានគេថាមើលទៅបានបន្ទុះច្រើនជាងហើយទេអ្នកទាំងពីរនេះអាចនឹងប៉ះមង្គលពេជ្រឬក៏ឈិនខាងហើយថាប្រវត្តិគាត់មកដៃឆ្វេងនេះទៀតហើយចូលបានទៀតហ៎បាទបាទជង្គង់ឆ្វេងមួយទៀតចាប់ជង្គង់ស្លេកមកដៃសំនៀងទៀតអាដៃស្ដាំមួយល្អមែនដល់កែងរបស់កីឡាករជាសំនៀងអូត្រឡប់មកវិញសំនៀងទៀតខាងស្ដាំរបស់ជាសំនៀងមកលើកក្រាប់ដៃតាមបាត់ជាសំនៀងក្រាប់ដៃល្អជាងធ្លាក់ចំខ្លាត់ខ្លួនមកទៀងឡើងជង្គង់ស្ដាំអូយកែងស្ដាំរបស់កែងស្ដាំទៀតជង្គង់ដៃអញ្ចឹងបើសិនមកគេវាយជាសំនៀងអត់ស្លាប់ប្រហែលជាអាចងាយបានឈ្នះបាទគេជំនះរំរេងឬក៏ជង្គង់ឆ្វេងក្រាប់ដៃមិញនេះមេស្ដាំទៀតចាប់ទឹកទី4ចាប់ទឹកទី4សាប៊ូអ្នកប្រយុទ្ធសាប៊ីលីអូ
លោកស្រីប្រិមត្តទូរទស្សន៍ជនជុចិត្តដែលអារម្មណ៍មែនតើដែលហៅថាកីឡាករទាំងធ្វើនេះគឺគេថាសមត្ថភាពស្របាក់ស្បាលគ្នាយ៉ាងហើយធ្វើឲ្យអ្នកគនត្រូលនៅទីនេះជុចិត្តដិតអារម្មណ៍បាទបាទនេះគឺរូបភាពយឺតយឺតឥឡូវដល់ទឹក5ហើយបាទគុណខ្មែរនឹងបដាល់ផៃកែងស្ដាំរបស់សេនាទីកន្លែងនេះគុណសិស្សរបស់ទី3ទឹកទី5ជាទឹកប្រត្រង Final Round បាទឈានចូលដល់ទឹកប្រាច់ប្រត់ហើយអឺបាត់មើលក្នុងភ្នែកយើងតាទេក៏យើងមិនទាន់គិតរឿងចៅក្រមបាទយើងសេនាធិបតីត្រឡប់មកវិញដែរត្រាក់បាពូចេញត្រាក់ចេញជាបន្តបាទធួតចឹងខាងឆ្វេងរបស់សេនាធិបតីអូយដល់ជួនបាទអូយចាក់ដើមទៀងកំពុងបត់អូសេនាធិបតីចង់ពាំងចូលអូយបាទមកដល់កែងឆ្វេងរបស់កីឡាករជើងនាងចង្គង់ស្ដាំជើងនាងអូកែងបោះរបស់ជើងនាងជាបន្តជើងនាងវាយនឹងប្រយ័ត្នយ៉ាងចង្គង់របស់ជើងនាងឡើងមកជង្គង់បិទជង្គង់អូត្រឡប់កែងទៅវិញគ្រូឈ្នួតបាត់ជាបាទចូលដាច់អូអត់អីបាទសៀនទីដាច់អីឡើងជង្គង់មួយបាទជាសំនៀងអូយពីរបាទជាសំនៀងទៅមកដៃបាទជាសំនៀងទៀតបាទជង្គង់ចូលមកឆ្វេងស្ដាំចាក់ជង្គង់ឆ្វេងថែមបាត់ដាំបាទចូលស្ដាំឯមួយទៀតបាទចូលជង្គង់ឯមួយទៀតឡើងជង្គង់ឡើងជាសំនៀងចំរាប់ការពៀតដដែលម៉ាត់អស្ដាមម្ដាយនេះអូបាទអត់បានចូលគឺអាយ៉ាងអត់រាប់ទេបាទហើយរាប់ទៅតាមវិញចាប់ទឹកទី5ឡាមើលទៅបាទឡាកាក់ទៅសងខាងទៅមានជំនឿរៀងខ្លួននឹងជាសំនៀងគេក៏សៀងអាទិត្យប៉ុន្តែបងប្អូនអ្នកចាំមើលបដាលអាចចឹងគូនេះជក់ចិត្តដិតអារម្មណ៍មែនតើហើយឃើញពីមួយសប្តាហ៍ទៅមួយសប្តាហ៍កម្មវិធីសមរភូមិអ្នកប្រយុទ្ធស្រាបៀលីអូកាន់តែទទួលបានការពេញនិយមគាំទ្រពីសំណាក់ទូរទស្សនិកជនច្រើនឡើងច្រើនឡើងហើយបាទមើលកម្លាំងម្ដាយបាញ់មិញនេះកុំចេះតែនិយាយលេងណាម្ដាយបាញ់មិញ250គីឡូបាទក៏ប៉ាំងខ្ទាតបាទធម្មតា 63.5 ហើយខ្ទាតប៉ុណ្ណឹងបាទនេះបើថាយើងមានបច្ចេកទេសធរដោយរឿងចិនណាបាទនឹងខ្ទាតប្រហែលទៀតដូច្នេះលទ្ធផលបន្ទុជាឯកច្ឆានបានទៅលើបង្គោលក្រហមជាសំនៀង